ខ្មែរក៏ដល់អមានយ៉ាងកកក33ទួកុមារកុមារចាំឲ្យបានល្អពីក៏ដល់អកុំមានចន្លោះក៏ហកក៏លើចោឆសូមឲ្យបានល្អសំឡេងត្រូវច្បាស់ចោឆញើសំឡេងធំណាស់ដល់ថរថើណាប្រយ័ត្នក្រឡំដល់ថតទៅលើមកផត្រូវជាចាំល្អរៀនឲ្យកត់ខំ
ចាចៃចៃចំចំចៅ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 ចាំចាំចុះចុះចេះចេះចុះចុះចរចាចរចាចៅចៅចំចេះចំឆាឆាឆៃឆៃឆាយឆាយឆេះឆេះឆៅឆៅឆេះខោឆេះខោឆេះឆេះឆៃឆេឆៃឆេឆាំឆាឆាំឆាឆាឆៅឆាឆៅឆេះឆៅឆៃឆេឆេះខោឆាដីដីដៃដៃដុំដុំដុំដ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 ោះដោះដោដោដើដើដេដេដេខោដេខោដំដូដេខោដីដី
ៃថៃថោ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 ធួធួធម្មធម្មថាថាថោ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 ថាធម្មnay nay na na chăm nay chăm nay chăm năm chăm năm chăm nó chăm nó chăm nayចំណៃដំណាំដំណាំណែនាំណែនាំដំណើរដំណើរដំណើរណាដំណើរណាស់ដំណើរតាតាតៅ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 តួតួតាខេតាខេតតាតតាតេតាតេតាតវ៉ាតវ៉ាតាជីតាជីតាវៅតាវៅតតាតេះតាតោតាជី
តាវៅថៃថៃថោថោថេថេថាថាថៃថៃថោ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 កែថោកែថេរៈថេរៈថែតំថែតំថោកែថោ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 កែបាបាបីបីបៅបៅបេះបេះបោះបោះបៃតាបៃតាបបបបបុរីបុរីបាទីបាទីបះបាវបះបាវបេះបុរីបាបាទី